សូមអនុញ្ញាតគោរពនឹងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គមយូធូបជាទីមេត្រីនៅក្នុងគណៈពេលនេះផងដែរខ្ញុំសូមលើកយកនៅអត្ថបទព័ត៌មានថ្មីមួយមកជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់និងទស្សនាដែលអត្ថបទព័ត៌មានថ្មីនេះផងដែរគឺមានចំណងជើងថាកូនស្រីមនុស្សស្មាតម្ដាយនិយាយជាការពិតតើមិនចាប់អារម្មណ៍ស្រាប់តែសមត្ថកិច្ចខលទៅស្ទើរស
ានអត្តន័យបន្ទាប់ទៀតយ៉ាងណានោះសូមពុកម៉ែបងប្អូនតាមដានសន្តាប់និងទស្សនាមុននឹងចូលដល់អត្តបទព័ត៌មាននេះផងដែរសូមពុកម៉ែបងប្អូននិងប្រិមិត្តជួយចុច Like Share Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់នាងខ្ញុំផងដែរសេចក្តីរាយការណ៍បឋមបានដឹងថាស្ត្រីមេម៉ាយម្នាក់ត្រូវបានក្រុមគ្រួសារអះអាងថាមានជំងឺប្រចាំកាយមើលមិនជាជាការតូចចិត្តខ្លួនក៏ធ្វើដំណើរមកលោតទឹកសម្រាប់ខ្លួនលើស្ពានជ្រោយចង្វាបណ្ដាលឲ្យស្លាប់លិចបាត់រកសពពុំទាន់ឃើញហេតុការណ៍នេះបង្កឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោងប្រមាណ 12:30 នាទីថ្ងៃត្រង់ថ្ងៃទី4ខែតុលានេះនៅចំណុចលើស្ពានជ្រោយចង្វាចាស់ស្ថិតនៅសង្កាត់ស្រះចកខណ្ឌដូនពេញស្ត្រីរងគ្រោះមានវិបត្តិរូបនោះមានឈ្មោះថាហេននៀតអាយុ43ឆ្នាំស្នាក់នៅផ្ទះជួលភូមិត្រពាំងថ្លឹងសង្កាត់ចោមចៅ2ខណ្ឌពោធិ៍សែនជ័យនិងមានស្រុកកំណើតនៅភូមិព្រែកប្រកាឃុំរាយប៉ាយស្រុកកងមាសខេត្តកំពង់ចាមតាមព័ត៌មានបានដឹងថានៅមុនពេលកើតហេតុគេឃើញស្ត្រីរូបនោះធ្វើដំណើរឡើងលើស្ពានពីទិសខាងលិចទៅកើតដោយមានកាន់កាបូបមួយនៅពេលដល់កណ្ដាលស្ពានស្រាប់តែទុកកាបូបនិងដោះស្បែកជើងលោតទម្លាក់ខ្លួនទៅក្នុងទន្លេបង្កឲ្យមានការភ្ញាក់ផ្អើលតែម្ដងតាមព័ត៌មានបានដឹងទៀតថានៅពេលលោតចាន់នៅពេលលោតអ្នកដំណើរក៏បានរត់ទៅជួយចាប់ដែរតែមិនទាន់បន្ទាប់ពីលោតសម្រាប់ខ្លួនស្ត្រីរូបនោះក៏បានលិចបាត់រកសពពុំទាន់ឃើញឡើយតាមកូនស្រីឈ្មោះខេងស្រីឡាអាយុ23ឆ្នាំបានឲ្យដឹងថាម្ដាយរបស់នាងបានចេញពីផ្ទះកាលពីថ្ងៃទី3ខែតុលានេះហើយបាត់រហូតដោយនាងមិនបានចាប់អារម្មណ៍ចាស់ឡើយលុះនៅមុនពេលកើតហេតុនាងមិនបានឃើញម្ដាយត្រឡប់មកផ្ទះវិញក៏បានទេសួរស្រាប់តែម្ដាយថាគាត់បានចាំមកលោតទឹកសម្រាប់ខ្លួននៅស្ពានជ្រោយចង្វានាងក៏មិនជឿនិងគិតថាម្ដាយគិតខ្លីបែបនេះកូនស្រីរូបនោះបានបន្តថានៅវេលាម៉ោងប្រមាណ1រសៀលមានប្រជាពលរដ្ឋតេមកប្រាប់នាងថាម្ដាយបានលោតទឹកសម្លាប់ខ្លួនពីលើស្ពានជ្រួយចង្វាបាត់ហើយក្រោយមកទៀតសមត្ថកិច្ចបានតេប្រាប់ចានាងថាឲ្យមកយកកាបូបនិងទូរស័ព្ទនិងសំបុត្រពេទ្យទើបដឹងថាម្ដាយសម្លាប់ខ្លួនមែនតាមព័ត៌មានបានឲ្យដឹងទៀតថាមូលហេតុដែលធ្វើឲ្យស្ត្រីមេម៉ាយរូបនោះលោតទឹកសម្លាប់ខ្លួនដោយសារតែមានជំងឺមហារីកក្រពះជាយូរមកហើយចាស់ពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីចាស់សម្រាប់អត្ថបទព័ត៌មានចាស់ដែលមានចំណងជើងថាកូនស្រីមិននឹកស្មានម្ដាយនិយាយជាការប៉ັດទើបមិនបានចាប់អារម្មណ៍ស្រាប់តែសមត្ថកិច្ចចាស់ខលទៅស្ទើរស្លុតចិត្តចាស់ស្លុតចិត្តណាស់ដែលម្ដាយរបស់គាត់ចាប់បានមកលោតទឹកសម្លាប់ខ្លួនព្រោះតែជំងឺមហារីករ៉ាំរ៉ៃជាយូរមកហើយចាពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីសម្រាប់អត្ថបទព័ត៌មានដែលនាងខ្ញុំបានជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់និងទស្សនានៅពេលនេះផងដែរក៏សូមបញ្ចប់ទៅត្រឹមប៉ុណ្ណឹងសូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តសូមអរគុណសូមគោរពលា